មនុស្សដែលរស់នៅក្នុងសម័យនេះសុទ្ធតែទទួលបាននូវបទពិសោធន៍ដ៏អស្ចារ្យពីស្នាដៃមនុស្សជាតិដោយមនុស្សយើងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការចាក់ចេញពីភពផែនដីនិងបញ្ជូនយានអវកាសជាច្រើនឲ្យទៅសិក្សាអំពីស្ថានភាពនៅក្រៅភពផែនដីពោលគឺសិក្សាអំពីការវិវត្តក៏ដូចជាការសិក្សាទៅលើភពផ្សេងៗនៅក្នុងចក្រវាលនេះជាដើមជារៀងរាល់ឆ្នាំប្រទេសមហាអំណាចក៏ដូចជាអង្គការ NASA បានចំណាយប្រាក់រាប់ពាន់លានដុល្លារដើម្បីធ្វើបេសកកម្មចេញរកភពថ្មីៗដែលលទ្ធផលទទួលបាននោះមិនសូវជាខ្លាំងក្លានោះណាទេពីព្រោះការសិក្សាទាមទារឲ្យមានការចំណាយពេលយូរហើយចំណាយពីភពមួយទៅភពមួយក៏ឆ្ងាយពិបាកនៅក្នុងការទៅដល់នៅក្នុងរយៈពេលខ្លីបើអញ្ចឹងតើហេតុអ្វីបានជាមនុស្សនៅតែបន្តចេញទៅលំហដើម្បីរករកភពផ្សេងៗទៀតសំណួរទាំងអស់នេះអាចបកស្រាយនៅក្នុងចំណុចទាំង5ជាបន្តទៅនេះដូចតទៅទី1ដើម្បីស្គាល់ពីខ្លួនឯងការចេញទៅភពផ្សេងៗគឺដើម្បីសិក្សាអំពីដែនកំណត់និងដំណើរការរបស់ពួកគេពីព្រោះចំណុចទាំងអស់នេះសុទ្ធតែជួយយើងឲ្យបានដឹងថាយើងកើតមកពីអ្វីយើងជានរណាយើងនៅទីណានៅក្នុងសកលដ៏ធំល្វឹងល្វើយមួយនេះយើងក៏បានដឹងពីរបៀបធ្វើការរបស់ផែនដីក៏ដូចជាការកំណត់ថ្ងៃឆ្នាំនិងរដូវជាដើមទី2ដើម្បីស្វែងយល់ពីបញ្ហាទុកមុនការសិក្សារបស់ពួកគេបានជួយយ៉ាងច្រើនដល់ជីវិតដែលរស់នៅលើភពផែនដីពោលគឺដើម្បីឲ្យដឹងអំពីគ្រោះថ្នាក់ដែលអាចបង្កឡើងដោយរូបធាតុផ្សេងៗនៅក្នុងលំហនិងការធ្វើចលនារបស់ពួកវាឧទាហរណ៍យើងមានផ្កាយរណបដែលនៅជុំវិញផែនដីសម្រាប់ឲ្យសញ្ញានិងសិក្សាអំពីបញ្ហាដែលអាចនឹងកើតមានដល់រូបយើងដូចជាដំណើរនៃអាចផ្កាយជាដើមទី3ដើម្បីសិក្សាថាតើមានភពអ្វីខ្លះនៅក្រៅពិភពផែនដីបើទោះបីជាមនុស្សយើងនៅមិនទាន់បានទៅដល់ភពច្រើនក៏ដោយក៏ប៉ុន្តែវាគឺជាគោលបំណងដ៏ធំមួយរបស់យើងដែរនៅក្នុងការឡើងទៅនោះគឺដើម្បីដឹងថាតើអាចមានជីវិតឬក៏អត់នៅភពផ្សេងៗហើយជីវិតទាំងអស់នោះបង្កើតឡើងដូចជាយើងដែរឬទេទី4ដើម្បីរកទីជម្រកថ្មីដល់មនុស្សនៅលើភពផែនដីដោយសារតែភពផែនដីរបស់យើងទទួលរងនឹងការបំផ្លិចបំផ្លាញកាន់តែខ្លាំងទៅខ្លាំងទៅពីមួយថ្ងៃទៅមួយថ្ងៃដូចនេះនាវិទ្យាសាស្ត្រព្យាយាមសិក្សាអំពីលទ្ធភាពដែលមនុស្សអាចរស់នៅក្នុងភពផ្សេងៗទៀតដើម្បីរក្សាដំណក់ពូជរបស់មនុស្សមុនពេលដែលផែនដីត្រូវរលាយសាបសូន្យទី5ដើម្បីការពារពីការឈ្លានពានពីជីវិតនៅពិភពផ្សេងមានការនិយមទ្រឹស្ដីមនុស្សភពកាយដែលត្រូវបានគេលើកឡើងយ៉ាងច្រើនតតគ្នាដោយគេគិតថាប្រសិនបើភពយើងអាចមានជីវិតនៅភពគេផ្សេងក៏អាចមានជីវិតបានដែរដូច្នេះដើម្បីការពារពីការឈ្លានពានរបស់ពួកភពដទៃមកកាន់ផ្ទះរបស់យើងយើងត្រូវតែបន្តការសិក្សាស្រាវជ្រាវយ៉ាងម៉ត់ចត់ចំពោះភពផ្សេងៗនៅក្នុងលំហដើម្បីការពារទុកមុខ